តែបិសាចដែលអាចហាយស្បែកនេះយ៉ាបើជាសុខចិត្តរងការប្រមាថក្រមសម្ពុតម្ចាស់ពិភពគុណបាទជាការប្រយទៅរំរងទុកពីហើយនេះដូចជាតែកំភ្លេចស្បែកបិសាចរបស់ពួកយើងយ៉ាងជឹងលេបរំ100ឯបោកភ្លើកុំខឹងអីកុំខឹងអីសូមកុំខឹងលោកម្ចាស់វងលោកមានចំណេះដឹងច្រើនលោកយល់ថាគូទទួលយ៉ាងម៉េចទៅអស់លោកសូមអស់លោកកុំតែអាសាអីអស់លោកសុទ្ធតែបានឃើញហើយនៅអនុភាពវាមានអាត្មាទេគឺមានគ្នាតិចទោះជាឈានចាន់ខ្លាំងប៉ុណ្ណាក៏មិនអាចឈ្នះម្ចាស់ពិភពគុណបានដែរដូច្នេះទើបអត់ទ្រាំបើតាមខ្ញុំស្មាននោះគេកំពុងតែរងចាំឱកាសល្អគ្រប់គ្នាដែលនៅទីនេះក៏សុទ្ធតែជាអធិរាជភូមិភាគចំណែកខ្ញុំចង់សួរថាក្នុងចំណោមគ្រប់គ្នាដែលនៅទីនេះមានអ្នកដែលគ្មានកំណត់ពឹងតែកម្លាំងបាយតាខ្លួនជាអធិរាជដែរឬទេបើសិនជាមានដូច្នេះអ្នកទាំងអស់គ្នាសូមនិយាយប្រាប់ខ្ញុំមកមើលមានហេតុផលទេបើរយហ៊ានចាន់នោះមើលទៅក៏មិនងាយងឿនដែរដូច្នេះរឿងនេះមិនចាំបាច់ប្រើហិង្សាទេខ្ញុំព្រមធ្វើជាអ្នកបញ្ចុះបញ្ចូលថ្ងៃស្អែកទៅពិភពគុណនេះទៀតពឹងតែពាក្យពេចន៍មួយចំនួនច្បាស់ជាអាចធ្វើឲ្យស្ដេចបិសាចនោះស្ដារអនុភាពវិញបានជាមិនខានអូល្អភារកិច្ចនេះប្រគល់ឲ្យលោកចាត់ចែងចុះតែទៅចាំទុកក៏មកអាមុខដល់សម្ព័ន្ធបកប្រឆាំងឲ្យសោះណាសូមមេដឹកនាំកុំព្រួយអីផែនការដាស់ស្ដេចបិសាចលើកនេះនឹងមិនធ្លាប់ធ្លោជាដៃខាតខុសហើយរបស់នេះគឺគេក្រងមួយលើមួយក្រោមទេណាខ្ញុំក្រងអញ្ចឹងមែនដឹងហើយណែលោកម្ចាស់វិមានថ្មីនេះមានកង្វល់អ្វីមែនទេហើយស្មានដល់ថាធ្វើពុករបស់គេលឿនយ៉ាងនេះសោះនៅក្នុងចិត្តដូចជានៅមិនសុខតតែសោះមិនក៏លោកម្ចាស់វិមាននិយាយអញ្ចឹងហើយធ្វើពុកគេជាលើកទី1នៅក្នុងចិត្តខ្ញុំដូចជាមិនស្ងាត់ទេហើយនឹងឥឡូវមានជីវិតតូចមួយមកដល់ទៀតពិភពលោកនេះតើខ្ញុំគួរប្រាចិត្តបែបណាចាំស្វាគមន៍គេទៅស្មានដល់ថាម្ចាស់វិមានគិតច្រើនខ្លាំងណាស់ណ៎ម្យ៉ាងទៀតអីឈិនទៀតតែមានផ្ទៃពោះលើកទី1ថ្ងៃក្រោយខ្ញុំគួរតែប្រយ័ត្នអ្វីខ្លះទៅគួរតែមើលថែគេរបៀបម៉េចខ្ញុំគ្មានទំនុកចិត្តតតែសោះហើយម្ចាស់វិមានសុំកុំបារម្ភអីទិញដឹងរឿងនេះសិភៅណែនាំស្ត្រីដែលមានផ្ទៃពោះហើយនឹងបារម្ភល្អស្អីចេះលោកម្ចាស់វិមានតាំងពីលោកនៅលោកស្រីរៀបការមកនោះទិញដឹងថាគង់តែមានថ្ងៃនេះមិនខានដូច្នេះខ្ញុំគិតគូរយូរណាស់មកហើយរកគ្រប់វិធីក៏បានទៅរកគ្រូពេទ្យយ៉ាងហើយបងស្រីមុខជើដែលបើកទៅរដ្ឋានក៏ទៅប្រមូលចំណេះដឹងសរសេរបានជាសិភៅបារម្ភល្អនេះទុកជាអំណោយជូនដល់លោកម្ចាស់ទៅចុះដូច្នេះលោកម្ចាស់មិនបាច់បារម្ភតទៅទៀតទេណាអាយ៉ាសិភៅនេះល្អណាស់យ៉ាយើងស្រឡាញ់ឯងមែនស្រឡាញ់លោកខ្លាំងណាស់ដែលយកចិត្តចំជាងគេគឺមានតែទិញតែប៉ុណ្ណោះទេប្រសើរណាស់គ្រប់រឿងក្នុងសិភៅនេះខ្ញុំត្រូវតែធ្វើឲ្យបានល្អទាំងអស់ឯនោះគឺត្រូវតែធ្វើជាបារម្ភដែលល្អទាំងអាចចិត្តហើយនឹងគ្រួសារខំប្រឹងតែម្នាក់មានហើយលោកនិយាយមើលសេអ្វីខ្លះលោកដឹងរឿងទាំងអស់នេះបានយ៉ាងម៉េចរូបមន្តអាហារស្ត្រីមានផ្ទៃពោះប្រើវិញ្ញាណច្រើនជាងប្រាជ្ញខ្ញុំគ្រប់គ្រងលោកមានឈ្មោះលើភារកិច្ចនេះមិនត្រឹមតែជ្រើសរើសអាហារល្អនោះទេត្រូវតាមពេលវេលាឲ្យស្ទាត់គេយកទៅបាយចាត់ទៀតផងបើសិនទីមួយត្រូវការចំណាយសកម្មភាពលោកម្ចាស់គេល្អសន្សំទឹកใจជួយណែនាំកម្ចាស់ថ្ងៃនេះទៅខ្ញុំមិនស្មានថាលោកមានតម្លៃនេះសោះរាល់ថ្ងៃយកទៅតាមការបង្ហាញរបស់លោកម្ចាស់នេះយើងកាយថ្ងៃលោកម្ចាស់ជាបរិយានេះខ្ញុំដើម្បីដើរតាមជារបស់មិនឲ្យចោលតែបាននេះមែនទេគាត់ជាមនុស្សដែលមិនព្រមនឹងអ្នកណាងាយទេមនុស្សដូចខ្ញុំមិនយកតែតាំងតែប៉ុណ្ណោះឯងអ្នកដែលចេះនឹងយកពិសេសបានដូចជាតូចបរិយាល្អរាល់ថ្ងៃខ្ញុំត្រូវតែធ្វើឲ្យបានល្អទាំងអស់ទៅបានអាក្មេងម្នាក់នេះច្បាស់ជាម្ចាស់ខំប្រឹងប្រែងឡើងនេះជាសង្គ្រាមមួយដែលគ្មានផ្សែងទេណាសូមចេញមើលរបស់ឡាសូមចេញមើលរាល់ថ្ងៃត្រូវហូបពងមាន់ស្រស់ឲ្យគ្រប់គ្រាន់ហើយនឹងហូបត្រីស្រស់ឲ្យបានច្រើននេះគឺជារឿងធម្មតាមិត្តភាពមិនអាចគ្មានសេចក្ដីវធម៌នោះទេប៉ុន្តែខ្ញុំធ្វើជាមន្ត្រីរាប់សិបឆ្នាំមកហើយមិនដែលពិគ្រោះរឿងនគរនៅក្នុងព្រឹត្តិការណ៍ចឹងទេតែប្រយ័ត្នតរយៈភាពជីវជាតិសំទោសមកនេះខ្ញុំគិតតែពីមើលសិភៅមិនប្រយ័ត្នបកទៅលោកអ្នកក្លាហានមានក្បាច់គុណល្អបែបនេះនៅរៀនសូត្រមើលសិភៅថែមទៀតនេះជាគំរូល្អរបស់យុវជនថ្ងៃក្រោយច្បាស់ជាបានធ្វើការធំមិនខានទេដូច្នេះត្រូវតែហូបបន្លែស្រស់បានគ្រប់គ្រាន់ហើយនឹងត្រូវហូបពងមាន់ថ្មីស្រស់